បាទសួស្តីបងប្អូនគ្នាស្វាគមន៍ទៅថ្មីមកកាន់ Channel សមាគម YouTube កម្ពុជាអញ្ចឹង Channel សមាគម YouTube កម្ពុជាធ្វើឡើងដើម្បីបង្រៀនបងប្អូនដែលចង់រកលុយជាមួយ YouTube អញ្ចឹងបងប្អូនដែលមិនទាន់ click subscribe អាចចូលទៅកាន់ Channel សមាគម YouTube កម្ពុជាបានដើម្បី click subscribe ក៏ដូចជាចុច notification ដើម្បីទទួលបាននូវវីដេអូថ្មីៗពាក់ព័ន្ធនឹងការបង្រៀន YouTube ខាងសមាគម YouTube កម្ពុជាមានសេវាកម្ម2បងប្អូនទី1គឺទទួលការ promote channel ដើម្បីទទួលបាន subscribe ក៏ដូចជាចំនួន watch time ដើម្បីគ្រប់គោលការណ៍របស់ YouTube ហើយទី2គឺទទួលការបង្រៀន YouTube តាមប្រព័ន្ធ online គឺមានថា consultant ពាក់ព័ន្ធនឹង online បង YouTube បងប្អូនអាចសួរសំណួរអីក៏បានដែរខ្ញុំរងចាំឆ្លើយប៉ុន្តែបងប្អូនចំណាយតម្លៃត្រឹមតែ$10ទេក្នុងការរៀនឯ promote channel ទៅចំណាយ$ដូចគ្នាបាទអញ្ចឹងថ្ងៃនេះយើងទទួលបានអតិថិជនមួយដែលគាត់ promote channel ចង់បានតែ view ពីបងប្អូនហើយចង់បានតែ comment ពីបងប្អូនទេហើយងាយទេបងប្អូន comment មិនបាច់រកនៅច្រើនទេឆ្លើយថាបងប្អូនមកពីខេត្តណាបានហើយសួស្តីបងប្រុសខ្ញុំមកពីទីក្រុងភ្នំពេញសួស្តីបងប្រុសខ្ញុំមកពីខេត្តសៀមរាបកណ្ដាលព្រៃវែងរតនគិរីមណ្ឌលគិរីសីហនុអីអូខេអញ្ចឹងគាត់នឹងធ្វើការសង subscribe ឲ្យបងប្អូនវិញឬក៏សមាជិក YouTube កម្ពុជាយើងនឹងសង subscribe ជំនួសគាត់អូខេបងប្អូនមិនសាប់ក៏បានស្រេចតែចិត្តបងប្អូនប៉ុន្តែបងប្អូននឹងទទួលបាន subscribe ត្រឡប់មកវិញពីគាត់ក៏ដូចជាពីសមាជិក YouTube កម្ពុជាយើងនេះគឺជាសេវាកម្មមួយដែលងាយមែនទែនបងប្អូនគ្រាន់តែ comment ទេទទួលបាន subscribe តែម្ដងបងប្អូនពេញចិត្តនៅវីដេអូគាត់ click subscribe ទៅប៉ុន្តែបើសិនជាបងប្អូន click subscribe នៅ channel របស់គាត់ហើយគាត់ទទួលបាននៅក្នុង email ករណីបងប្អូនទិញផលិតផលពីគាត់ព្រោះគាត់មាន page Facebook មួយឈ្មោះថា Date ខ្មែរអញ្ចឹងនៅពេលដែលបងប្អូនបញ្ជាទិញពីការ promote channel ថ្ងៃនេះទទួលបានការចុះតម្លៃរហូតដល់ 15% គ្រប់មុខទំនិញទាំងកាបូបទាំងខ្សែក្រវ៉ាត់គឺបងប្អូនទទួលបានការបញ្ចុះតម្លៃ 15% អញ្ចឹងបងប្អូនកំងទៅគឺបើសិនជាចង់បានលេខ1បានលេខ1លេខ2គឺលេខ2ធានាស្បែក 100% បើសិនជាបងប្អូនទិញលេខ1ណាបងប្អូនគាត់នឹងប្រាប់ថាលេខ1ឬលេខ2បងប្អូនអាចជ្រើសរើសទៅហើយបងប្អូនអាចទិញជារាយក៏បានបោះដុំក៏បានព្រោះគាត់ជាអ្នកបោះដុំផ្ទាល់អញ្ចឹងកុំភ្លេចចូលទៅកាន់ channel Amazing 88ឬក៏ page Date ខ្មែរដើម្បីទទួលបានការ subscribe ពីគាត់ផងពីសមាគម YouTube កម្ពុជាផងហើយទទួលបានការចុះតម្លៃ 15% រាល់មុខទំនិញទាំងអស់អូខេអញ្ចឹងមួយទៀតគឺ channel បងប្អូនដែលឆ្លើយនៅសំណួរម្សិលមិញត្រូវដែលសួរថាតើធ្វើម៉េចទើបរកលុយជាមួយ YouTube បានអញ្ចឹងគាត់ឆ្លើយត្រូវខ្ញុំឲ្យកម្រិតស្ករ B+ ជា channel ដែលទទួលការ promote តាក់សិលមិញទេបងប្អូនម្សិលមិញហើយគាត់ឆ្លើយនៅសំណួរត្រូវគឺ channel ទូកងោខ្មែរយើងអញ្ចឹង channel ទូកងោខ្មែរយើងគាត់ស្វាគមន៍បងប្អូនចំនួន3ថ្ងៃបន្ថែមទៀតបងប្អូនណាពីលើម្សិលមិញ3ថ្ងៃហើយថែម3ថ្ងៃទៀតអញ្ចឹង6ថ្ងៃសរុបទៅ6ថ្ងៃគាត់នឹងរងចាំសង subscribe ឲ្យបងប្អូនទាំងអស់គ្នាវិញនេះគឺជា lucky draw សម្រាប់គាត់គឺជាសំណាងរបស់គាត់ដែលឆ្លើយនៅសំណួរត្រូវតែទទួលការ promote នេះគឺ free អត់អស់លុយទេថ្ងៃនេះអញ្ចឹងបងប្អូនកុំភ្លេចចូលទៅកាន់ channel ទូងោខ្មែរយើងដើម្បីទទួលបានការសង subscribe ពីម្ចាស់ channel ផ្ទាល់តែម្ដងគាត់ថាបងមិនបាច់សងក៏បានដែរសមាគម YouTube កម្ពុជាមិនបាច់សងក៏បានដែរគឺខ្ញុំទទួលសងម្ចាស់ comment តែម្ដងនេះជាពិសេសមែនតើបងប្អូនណាហើយបងប្អូន channel បងប្អូន pop up នៅខេត្តព្រៃវែងគឺជាខេត្តមួយដែលមានទូកវែងជាងគេអញ្ចឹង channel គាត់នឹងធ្វើពីទូកទៀតហើយបងប្អូនចូលទៅវីដេអូនឹងទូកស្អាតមែនតើទូកដែលជាប់ជាប់ពិភពលោកណាបងប្អូនសម្រាប់ប្រទេសយើងអូខេថ្ងៃនេះយើងមានសំណួរមួយដែរដើម្បីទទួលបានការ promote free សំណួរសួរថាតើបានលុយប្រមាណទើបយើងអាចស្នើ PIN code បានស្នើ PIN code ហ្នឹងត្រូវរងចាំរយៈពេលប្រហែលថ្ងៃតើថ្ងៃណា YouTube ទម្លាក់លុយចូលទៅកាន់ Epson តើថ្ងៃណាទើបយើងដកលុយពី Epson បានអូខេ4បងប្អូនលេខ1លេខ2លេខ3លេខ4បងប្អូនឆ្លើយមកបើសិនជាត្រូវនឹងទទួលការ promote channel free ហើយសមាជិក YouTube កម្ពុជាយើងនឹងសង subscribe ជំនួសដល់បងប្អូនដែលចូលទៅកាន់ channel បងប្អូនហើយ comment នៅក្នុងវីដេអូបងប្អូនគឺបងប្អូនដែលចូលទៅកាន់ channel បងប្អូន click subscribe ហើយ comment នឹងទទួលបាន subscribe លើសពី1ព្រោះសមាជិក YouTube កម្ពុជាយើងចូលទៅសង subscribe ជំនួសគឺជា lucky draw សម្រាប់បងប្អូនដែលជាភ័ព្វសំណាងដែលទទួលបានការជ្រើសរើសនៅការ promote channel កំឡុងពេល3ថ្ងៃបងប្អូនចូលទៅណាបងប្អូនកំឡុងពេល3ថ្ងៃដែលធ្វើការផុសហ្នឹងទៅគឺកំឡុងពេល3ថ្ងៃគឺម្ចាស់ channel រងចាំស្វាគមន៍បងប្អូនទាំងអស់គ្នាក្នុងការសង subscribe ឲ្យបងប្អូនទាំងអស់គ្នាវិញអូខេជម្រាបលាបាយបាយជួបគ្នាថ្ងៃស្អែក